លោករិនកញ្ញាជាទីមេត្រីគណៈពេលដែលប្រទេសមានការអភិវឌ្ឍលើគ្រប់វិស័យការយកចិត្តទុកដាក់កិត្តគូអំពីផ្នែកសកលភាវៈរបស់ប្រដ្ឋជារឿងសំខាន់ដែលរដ្ឋរដ្ឋាភិបាលកម្ពុជាយកជាកត្តាអាទិភាពដើម្បីសម្រួលការងារជួយសង្គ្រោះបន្តជួយប្រជាប្រដាមានជំងឺឬក៏បញ្ហារបបធនស្រាលផ្សេងផ្សេងឲ្យបានតំពេលវេលានិងមានប្រសិទ្ធភាពកាន់តែប្រសើររដ្ឋាភិបាលខាត់ពោស័តរួមនឹង មន្ត្រីសុខាភិបាលខេត្តក្រុងនឹងសាងសង់អគារសង្គ្រោះបន្ទាន់ថ្មីមួយខ្នងបន្តតាមទៀតដែលមានគម្ពោះបីជាន់បំពែកដៅសាមភិរិយនិងឧបករណ៍សង្គ្រោះបន្ទាន់ទំនើបទំនើបជំនួសឲ្យអគារចាស់ដែលមានធំហុំតូចចង្អៀតមិនអាចឆ្លើយតបបានតាមតម្រូវការហើយថ្មីៗនេះនៅសាលាខេត្តពោធិ៍សាត់អាយកតម្ជាតអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានអញ្ជើញទទួលថាវិការពិសារប្រជាជននិងបណ្ដាក្រុមហ៊ុនផ្សេងៗដែលបានរួមគ្នាបរិច្ចាគជាវិភាកតិនៅក្នុងការសាងសង់អគារសង្គ្រោះបន្ទាន់ថ្មីនេះ ក្នុងពិធីនេះអាយដាមជាតៃបានកាតសរសើរនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់សប្បុរសជននិងបੰដាក្រុមហ៊ុនទាំងអស់ដែលបានរួមចំណាយជាមួយនឹងរាជរដ្ឋាភិបាលបរិជ្ជថាវិការផ្ទាល់ខ្លួនសម្រាប់កម្ពស់សាងសង់អាកាសគរូបបន្តនថ្មីដើម្បីបម្រើជាប្រយោជន៍រួមនេះគឺជាការវិការដែលបានបង្ហាញអំពីសាមគ្គីភាពការចេះជួយគ្នាទៅវិញទៅមកដើម្បីប្រយោជន៍ជាតិរួមគ្នាអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែរីកចម្រើនបន្តតាមទីន លោកខុយឌីប្រធានមន្ត្រីសុខាភិបាលខេត្តពោធិ៍សាត់បានអង្ឌឹងថាអាគារសង្គ្រូបអតនថ្មីនេះនឹងសាងសង់នៅក្នុងប៉រវេនមន្ទីរពេទ្យបង្អាយខេត្តពោធិ៍សាត់ដែលមានទីតាំងនៅទួលមុខនិងបរិយាវត្តធរកោះសំពឺមាសដែលគ្រោងនឹងសាងសង់ទំហំប្រមាណ32ម៉ែត្រគុណនឹង16ម៉ែត្រកម្ពស់3ជាន់សម្រាប់ជាន់ផ្ទាល់ដីជាជាន់បំរើផ្នែកបន្ទប់ដាក់សម្ភារៈពេទ្យជាដើមហើយ បម្រើដល់ផ្នែកសេវាកម្មសម្ជាស្រ័យគឺសម្រាប់ជុំតតដីជាជន់បម្រើផ្នែកសេវាកម្មដែលមានកន្លែងសួរប៉ដាមីនសាលប្រជុំសាលសង្គ្របបន្ទាន់កម្រស្រាលនិងកម្រធ្ងន់បន្ទប់សម្រាប់ក្រុម8បន្ទប់ដាក់សัมភារៈ8ជាដើមហើយសម្រាប់ជន់ទី1និងទី2រួមទាំងទី3ជាជន់សម្រាប់អ្នកជំន្ងឺសម្រាប់ព្យាបាលដែលមានជាបន្ទប់ធម្មតានិងបន្ទប់ VIP តាមតម្រូវការរបស់អ្នកចូលសម្រាប់ព្យាបាល